ចឹងសូមឆ្លើយសំណួររបស់ញាតិញោមតាមវិទ្យុដែលហៅទូរស័ព្ទចូលតាមវិទ្យុអំបញ្ញមិញសំណួរទី1ដែលសួរថាតើមកពីហេតុអ្វីបានជាចលីកស្នានឹងបងប្អូនគ្នាបង្កើតសោះបែរទៅជាយកគ្នាជាប្តីប្រពន្ធរឿងនឹងវាអត់មានរឿងអីក្រៅពីការប្រកាន់ជាតិសាសន៍តកូលេអូតំបន់ស្រុកព្រះអង្គនឹងឯងគឺជាតំបន់ដែលប្រកាន់វងតកូលខ្លាំងណាស់មិនលាយគ្នាទេបើថាក្សត្រនឹងយកគ្នាជាក្សត្រចឹងទៅហើយបើព្រាហ្មណ៍ក៏យកគ្នាជាព្រាហ្មណ៍ចឹងទៅវេស្សសុត្រៈអីហ្នឹងក៏យកតែគ្នាគេរហូតមកដល់សម័យបច្ចុប្បន្នហ្នឹងឥណ្ឌានៅតែមានពូជក្សត្រហ្នឹងនៅមានពូជព្រាមពូជអីចឹងការប្រកាន់បើនៅពូជខ្សាត់រាល់ថ្ងៃហ្នឹងធ្លាក់ហើយធ្លាក់កោតទៅជាអ្នកស្រែទៅជាអ្នកក្រអីចឹងហ៎ចឹងបានការទៅឥណ្ឌាហ្នឹងលោកនៅឥណ្ឌាប្រាប់ថាឃើញដើមមកគូមកគូដែលមុខស្តៀងគ្នាហ្នឹងមិនមែនបងប្អូនទេគឺគូគេប្តីប្រពន្ធគេតែគេជ្រើសរៀបការនឹងដល់ទៅវណ្ណៈភៈប្រហែលអីចឹងជាពិសេសវណ្ណៈពាក់ព័ន្ធនឹងពូជអម្បូណាជាតកូលចន្ទឌៀលនឹងទោះបីជារៀនចេះដឹងប៉ុណ្ណាក៏នៅតែគេមិនឲ្យតម្លៃដែរសម័យនោះគេហៅថាវិសុទ្ធិទេពអីណោះវិសុទ្ធិទេពស្ដេចហ្នឹងក៏មានឈ្មោះថាវិសុទ្ធិទេពជាទេវតាវិសុទ្ធិហ្នឹងមិនពាក្យវិសុទ្ធិទេពហ្នឹងក៏យើងហៅជាឈ្មោះព្រះសម្មាសម្ពុទ្ធដែរប៉ុន្តែម្យ៉ាងទៀតស្ដេចក៏គេហៅថាព្រះសម្មតិទេពណាឬក៏វិសុទ្ធិទេពហ្នឹងដែរដោយថាពូជពងគេវាសុទ្ធជាស្ដេចអញ្ចឹងមិនពូជពងពីដើមហ្នឹងមីងយកក្មួយយកមីងបងយកប្អូនយកបងហ្នឹងជាដូនមួយអីហ្នឹងគឺថាឲ្យតែពូជស្ដេចដូចគ្នាបានគេគោរពជាស្ដេចគេមិនឲ្យបែកវងឯងហ្នឹងគឺការប្រកាន់នេះមិនមាននរណាជាអ្នកដាក់កំណត់ឬក៏ថាវាត្រូវតែធ្វើយ៉ាងហ្នឹងនរណាអ្នកកំណត់ឯងមិនមែនវាមកពីមនុស្សប្រកាន់ព្រោះថាការជាមួយរាសទៅវាអត់សុទ្ធចឹងមានរឿងរ៉ាវដូចជាប្របាទពឹងពិសានាងវាសភៈខត្តយាជាមួយអដិញតកោសៈខ្យៈហ្នឹងគំនុំគុំគួនគ្នាពីរឿងតពូចហ្នឹងឯងសម្រាប់គ្នាណានៃហ្នឹងគឺដោយសារមើងងាយគ្នាពូចមិនសុទ្ធសុទ្ធមិនសុទ្ធអីចឹងប៉ុន្តែរឿងហ្នឹងឆ្លើយប៉ុណ្ណឹងថារឿងម៉េចក៏យកបងប្អូនឯងចឹងហ្នឹងយើងគិតថាឥឡូវនេះវាមិនគួរប៉ុន្តែសម័យមុនបើស្ដាច់ហ្នឹងជាប់តែខ្សែឯងគឺហៅថាល្អប៉ុន្តែយើងឥឡូវយើងគិតថាមិនល្អអានឹងតាមយើងចឹងទៅកាលនោះគេគិតថាចង់ល្អស្រេចតែការកំណត់របស់មនុស្សទេព្រោះក្រាន់ថាវាជាការប្រកាន់ជ្រុលពេកហើយដល់ទៅព្រះសម្មាសម្ពុទ្ធកាលនោះយើងត្រូវចែកគ្នាឲ្យដាច់កាលនោះព្រះអង្គនៅជាបវេសន្តរនៅជាដែលពពុរិស័ទហ្នឹងក៏មិនអាចដឹងរឿងសពគ្រប់តែត្រូវធ្វើម៉េចអីឲ្យត្រូវទាំងអស់នោះដែរហើយដល់តែព្រះអង្គបានត្រាស់ដឹងនេះទៅព្រះអង្គបង្កើតនៅស្ថាប័នមួយគឺស្ថាប័នពុទ្ធសាសនានេះ
របៀបរស់នៅថ្មីដោយមិនប្រកាន់វងសាវងតកូលវណ្ណៈពោះទៀបអីអត់ទេគឺព្រះអង្គឲ្យសមលទ្ធភាពឬក៏អតិភិបទៅលើស្មារតីរបស់មនុស្សដោយព្រះអង្គទ្រង់ឃើញដោយព្រះបញ្ញាញាណថាសត្វលោកទាំងអស់ហ្នឹងពូជស្អីក៏ដោយវាមកពីពូជថោកទាបអាទាំងអស់ហ្នឹងមកពីកិលេសអាទាំងអស់ហ្នឹងពូជស្ដេចក៏ដោយពូជមន្ត្រីក៏ដោយពូជព្រាហ្មណ៍ក៏ដោយកើតពីតែកិលេសតណ្ហាហ្នឹងឯងប៉ុន្តែកិលេសតណ្ហាដែលកើតមកហ្នឹងព្រះអង្គប្រៀបដូចជាភក់ដូចជាជ្រាំប៉ុន្តែមនុស្សយើងវាមានពេលបដិវត្តខ្លួនអភិវឌ្ឍខ្លួនអញ្ចឹងបានជានៅក្នុងគាថាមួយព្រះអង្គសំដែងយថាសង្គាមអីនេះខ្មែរភ្លេចបល័យអស់ប៉ុន្តែក្នុងន័យថាឈូកដែលដុះនៅក្នុងបឹងភក់ហ្នឹងលូតផុតមកផុតទឹកកាលណាមកខ្លាយជាផ្កាមានលម្អដោយពណ៌លម្អដោយក្លិនជាទីត្រេកអរនៃមនុស្សសត្វទាំងឡាយយ៉ាងណាមិញមនុស្សយើងក៏បីយកតម្រាប់ផ្កាឈូកដូច្នោះដែរមានមនុស្សដែលប្រកាន់វងតកូលហ្នឹងទៅជួបព្រះអង្គក៏លើកនិយាយថាមានតែវណ្ណៈព្រាមទើបជាវណ្ណៈបរិសុទ្ធកើតពីព្រំពីអីចឹងតែបានព្រះអង្គលើកឧទាហរណ៍ច្រើនណាស់អ្នកឯងចិត្តថាពូជអ្នកឯងកើតពីព្រំអីចឹងទៅម៉ែអ្នកឯងអ្នកឯងនឹងវាកើតពីណាកើតពីម៉ែយោម៉ែអ្នកឯងកើតពីណាកើតពីយាយយាយអ្នកឯងនឹងកើតពីណាកើតពីយាយទួតទៅវាតគ្នាអញ្ចឹងអីចិត្តនាំគ្នាថាទៅកើតពីព្រំអីចឹងមើលមិនឃើញខ្វាក់ដើរតាមខ្វាក់ចិត្តនិយាយតាមគ្នាអញ្ចឹងម្យ៉ាងទៀតអ្នកតែនិយាយថាវណ្ណៈព្រាមហ្នឹងបញ្ញាំងការងារឲ្យបានសម្រេចការងារប្រទេសជាតិអីវណ្ណៈចន្ទាគេមកឲ្យធ្វើទេកាលនោះមន្ត្រីបារោហិតស្អីស្អីហ្នឹងគឺវណ្ណៈចន្ទាគេមកឲ្យធ្វើបានព្រះអង្គអត់រើសព្រះអង្គថាដូចភ្លើងចឹងភ្លើងវាមិនសំខាន់ទៅដល់ថាភ្លើងនោះវាកើតពីអស់កគីបានដាំបាយឆ្អិនឯណាគាត់ណាអាចគោស្ងួតហ្នឹងគឺដាំបាយកើតឲ្យទៅវាកើតទៅជាភ្លើងប្រើបានហើយហើយវាបានដោយចំណែកទៀតជាងការភ្លើងកាមនោះវាដុតឆោះឆេះងុំជាងភ្លើងមួយចំនួនជាអស់ទៅទៀតឲ្យតែគេចេះប្រើយ៉ាងណាមិញបុគ្គលទូបីថិតនៅក្នុងតកូលយ៉ាងណាក៏ដោយប៉ុន្តែក៏អាចញ៉ាំងកិច្ចឲ្យសម្រេចដែរដោយអំពើល្អរបស់មនុស្សនោះនឹងចឹងប៉ុណ្្នឹងចុះហើយសំណួរមួយទៀតនេះសួរថាសពតសតបឋានអាចជាបច្ច័យឲ្យដល់ព្រានពៀនរីឯកម្មឋានបានត្រឹមព្រំអីចឹងធម៌ទាំងឡាយជាអនត្តាពាក្យតកម្មឋានហ្នឹងក៏ជាអនត្តាធម៌ដែរកម្មឋានជាពាក្យមួយយើងប្រើបើយើងប្រើអញ្ចឹងថាជាសមថៈសមថៈថ្នាក់ឈានណាឲ្យដែលជាបាតនៃឈានជាលោកយៈឈានហ្នឹងសម្បត្តិហ្នឹងជាបច្ច័យឲ្យកើតនៅរូបាវចរវិបាកឬក៏អរូបាវចរវិបាកអញ្ចឹងមែននឹងតាមធម៌ហ្នឹងសំដែងរូបាវចរកុសលអរូបាវចរកុសលជាបច្ច័យហើយញញវិបាកកបដិសន្ធិជារូបាវចរវិបាកឬក៏អរូបាវចរវិបាកនិងលោកយៈឈានដែលជាអារម្មណូបនិឈានណា
ប៉ុន្តែឈានក៏ដោយបើវាជាបាតនៃវិបស្សនាហៅថាលក្ខណូបនិឈានក៏អាចជាបច្ច័យនៃព្រះនិព្វានបានដូចគ្នាហើយពាក្យកម្មដ្ឋានហ្នឹងចែកជាពីរទៀតយើងនិយាយអញ្ចឹងមានន័យថាយើងវិនិច្ឆ័យពាក្យហ្នឹងវាមិនអស់កម្មដ្ឋានហ្នឹងព្រោះវាចែកជាពីរទៅទៀតហៅថាវិបស្សនាកម្មដ្ឋានហើយនិងសមថកម្មដ្ឋានបើជាសមថកម្មដ្ឋានអានឹងនិយាយអញ្ចឹងអាចថាត្រូវណាដូចជាយកជាកសិនអីចឹងយកមកបរិកម្មចឹងទៅដើម្បីឲ្យចិត្តនឹងវាស្ងប់នឹងព្រោះកម្មដ្ឋានសមថកម្មដ្ឋានមាន40នឹងជាបច្ច័យឲ្យកើតឈានប៉ុន្តែនៅក្នុងបੰដាសមថកម្មដ្ឋាន40នឹងមានមួយគឺអានាបាណសតិកម្មដ្ឋានអានាបាណសតិកម្មដ្ឋានអាចប្រព្រឹត្តទៅជាសមថៈក៏បានអាចប្រព្រឹត្តទៅជាវិបស្សនាក៏បានហ្នឹងអញ្ចឹងហើយបានជាបុគ្គលដែលចម្រើននៅអានាបាណសតិហ្នឹងអាចឃើញសច្ចធម៌បានអញ្ចឹងវាមានទាំងសមថៈវាមានទាំងវិបស្សនានៅក្នុងពាក្យកម្មដ្ឋានហ្នឹងបើយើងកំណត់ពាក្យថាកម្មដ្ឋានបានត្រឹមតែព្រមហ្នឹងយើងយល់ពាក្យកម្មដ្ឋានហ្នឹងមិនអស់ទេឧទាហរណ៍ថាមានបុគ្គលិដ្ឋឋានជាភិក្ខុដូចច្រើនដែលជាការលោកយកប្រកម្មដ្ឋានណាមួយមកជាអារម្មណ៍ដូចជាមរិយចកម្មដ្ឋានអីចឹងទៅលោកយកការពិចារណាថ្ងៃបណ្ដាកូននេះណាកិច្ចភាពមិនទៀងពិចារណាភាពមិនទៀងនៃថ្ងៃបណ្ដាកូននោះមើលពីចង្អាយហាក់ដូចជាមានទៅចិត្តទៅចិត្តតែអត់មានឯលោកមកយល់ពីរឿងអត្តភាពនេះស្ថិតនៅក្នុងត្រៃលក្ខអីចឹងហ្នឹងលោកសម្រេចព្រះនិព្វានដោយមរិយកម្មដ្ឋានអីចឹងទៅនឹងអាត្មាមិនចង់បែកវែកញែកពាក្យអីទេប៉ុន្តែគ្រាន់ថាទាំងសតបដ្ឋានក៏ដោយកម្មដ្ឋានក៏ដោយវិបស្សនាក៏ដោយផ្លូវដែលត្រឹមត្រូវហ្នឹងគឺដើម្បីដឹងច្បាស់ដើម្បីនឿយណាយដើម្បីនឿយណាយដើម្បីធ្វើឲ្យជាក់ច្បាស់ណាក៏ដោយចម្រើនសតិប្បដ្ឋានក៏ដោយបើជួនកាលគ្រាន់តែឈ្មោះថាអឺចម្រើនសតិចម្រើនសតិទាំងដែលខ្លួនឯងចេះនិយាយពីរឿងសតិហ្នឹងទៅទៀតប៉ុន្តែកុសលហ្នឹងវាអត់ចម្រើនបញ្ញាហ្នឹងវាអត់ចម្រើនក៏តែមានដែរនឹងចឹងយើងជួនកាលកុំឲ្យជាប់ជាមួយពាក្យពេកអ្នកដែលទៅជួបព្រះសម្មាសម្ពុទ្ធហ្នឹងជួនកាលមិនចេះនិយាយធម៌ប្រហែលយើងផងប៉ុន្តែគ្រូឃើញសច្ចធម៌ហ្មងឧទាហរណ៍ដូចជាស្រីស្រី500អ្នកដែលជាមិត្តសម្លាញ់របស់លោកយាយវិសាខាអញ្ចឹងផឹកស្រាស្វឹងក្នុងមុខព្រះហ្នឹងមានណាទៅតាំងចិត្តចម្រើនសតិប្បដ្ឋានមានពីណាទៅតាំងចិត្តចម្រើនវិបស្សនាស្អីទៅហ្នឹងទៅគ្រាន់តែថាយកលេះទៅវត្តបានផ្កាទៅដាក់អាកប៉ុកស្រាក្នុងដបក្នុងដែងបាច់ផ្កាហ្នឹងទៅស្ដាប់ធัวអត់ហ៊ាននៅមុខនៅក្រោយគេ500អ្នកលោផឹកដំបងចេះលាក់ដល់ស្វឹងមានលាក់ណាឡើងរំមុខព្រះបានព្រះអង្គសំដែងធួរទៅជាការដាស់តឿនស្មារតីទៅអីអន្ធភូតោអាយ៉ាងលោកោតនុគេតវិបស្សតនុគេតវិបស្សតិសកណោជាលមុតតោវៈអបោសតិយគេចតិសត្វលោកនេះងឹតឈឹងងឹតឈឹងពេលនោះព្រះអង្គធ្វើឲ្យទីមេឃហ្នឹងងឹតយើងដល់ឃើញងឹតចឹងទៅក៏ភ័យរត់រោព្រះអង្គជួយបានព្រះអង្គថាបើភ្លើងកំពុងតែឆេះអញ្ចឹងត
tờ niên cao tờ niên sao cao đá bờ là ngực chân chân mấy cô mình xoay rô bật tịp nhưng xưa thầm kia tha bà bần nắng xưa mà nước tùng quy điệp chòm thơ thơ ấy ạ à, nâng dương thầu vô là thô tàng lai chi anh à tà đụi chê tà nà sơ chứ chỉ cao bất nà sơ ná vượt sơ khlác vượt tôi tệ sạ đạp tôi tệ vì cha rà nà tớ bán dương vô là sơ lắng bên đây thầm bạch bất nà khlác ọt ấy nè ọt chăm bạch từng đai lưu bịa sơ lắm bất còn miên sơ mong sơ nó không chật bọc còn mong cô là thô sơ lắng cao ớt mong thế hòn đôi khơi trọp xùm bạt kênh chứ bà anh lúi bán ấy bạn anh lúi anh đặt mà chạc kê cọt cạn sơ lắm đai tàu bọt cọt cạn sơ lắm lại nè bạn ơi cọt hào thật sơ lắm bà ọt đôi sơ tập bật than cọt đói vipassana cọt đói bốc côn là ọt chè hào ớt ọt chè hào ớt đang là na chỉ cam bật than là na chỉ vipassana na sơ tập bật than bạn cọt khơi như là bò nâng cọt đăng thả đăng sấy trai thật nó không trai lẽ nó còn đằng chứ nơi này nè là bỏ nó bán việc hộp lư tới một hơi chẳng chẳng bán nẹ kháng tổ rô bệnh miên tổ rô nhưng bán bác sá na sẽ tụ chê nè từ cực thật từ bệnh chào bỏ ông bệnh tổ đó thử thân nằm đó chia tới là rô khăn rô bệnh ấy nâng nâng chẳng chẳng ca sạc xa nhưng cần là ao dô lạc lạc chẳng tới nè hay cô mình cua đo ca chìm to khné ấy để xa ta ca prapie đây tam bịch nữa chỉ pie chỉ ca prapie nó còn ta chỉ chuyên chỉ nè đầm bay ở dưới từ đó cô đào bịch mui từ bên nọ thì bên à bên dây thà cam mà than bàn trầm tài prum nó ngần nó tùm nuông chỉ nè này dây nó sầm đáy sạ mà thẹt cam mà than chỉ ca bịch nó bởi vì chỉ sạ mà thẹt còn ta chỉ ca ngọc ngọc ni và nè thua nè vì ắt cả bảy nhà để khơi trai lệ thua nó vì ắt cả hết sạ mà thẹt cả mà than bài nâng vì mình chỉ phải trái này phải đem được tiền men thấm phần năng một tia họ đôi chỉ ắt miền của phút chăng tập bù chỉ tập bò sầm ra chiến tập rùm lồ sầm ra chiến tập rùm lồ khoái nâng ban trâm sạ mà thẹt cả mà than tai mình men chỉ vì phát sanh cả mà than mình men chỉ vì phát sanh cả mà than này vipassana kamathan cứ chỉ tu bản nhà khơi nó trai lệ thổ năng chừng lời trong cái này tham chloi sầm nô tam hệ bị bày sầm nô tới mua so cảnh cảnh hà sầm say là cảnh nhà đi say ông lễ tham sắp ăn sơ rồi ta cất một hơi tay tay miền slap tù binh chi mình phật tề anh ấy cất cất sơ xe top từ đường thua để tham gia sầm đai thay chỉ vận một tiếng nên hai bạn cất xuôi cái nào ấy nên chỉ bảo thầm một chuyện cất khăn mùi tới bạn xuôi to từ tiệt ha nhưng mà cả là né xôm xuôi mùi sầm nú rùa nơi nông sùng cung cua xa mui hay ấy có bị bạ khăng mà lẹ lại nâng tịch tha bạ nâng bên tự nhôm tê là na có bộ bạ tham ăn nó có bộ bạ đấy nhôm bẹt cạ rồi na miên côn pì nẹt xây mui pro mui ta hay ấy con này dây mình bán pro đau mình bàn
ឬក៏ខ្ញុំបករណាធ្វើបុណ្យពីជាតិមុនបានតិចពេកសូមព្រះអង្គជួយមានពុទ្ធិកាឲ្យនាងខ្ញុំករណាផងចុះសូមអរព្រគុណឥឡូវយើងកុំតវ៉ាជាមួយនឹងអតីតកាលអីនឹងទី1ណាឆ្លើយស្មើឆ្លើយប្រមាណដំណាក់កាលទី1ថាម៉េចក៏ពិបាកម៉េះរស់ក្នុងសង្គមគ្រួសារថាมันពិបាកតែញោមទេអ្នកផ្សេងក៏ពិបាកដែរប៉ុន្តែគឺពិបាករឿងក្រៃលោវាខុសប្រធានបទពីយើងអីតិចតួចជាងការបានកូនស្ដាប់បង្កប់ស្ដីប្ដីមិនស្ដាប់អីចឹងទៅប្ដីមានឯនោះទៅជាងការប្ដីប្រពន្ធត្រូវគ្នាបងប្អូនវាមិនត្រូវចឹងទៅថាបើអង្គុយទៅពីត្អូញនោះគឺថាមានរឿងត្អូញដែរតែអាត្មាចង់ឲ្យអាត្មាត្អូញអាត្មាមានរឿងត្អូញដែរប៉ុន្តែដឹងត្អូញធ្វើអីផងអាហ្នឹងបើនិយាយពីរឿងត្រឹមថាលំបាកលំបាកហ្នឹងគឺថាលំបាកគ្រប់តែគ្នាចឹងឯងបានមានពាក្យខ្មែរយើងនិយាយថាចង្គៀងផ្ទះនរណាវាភ្លឺផ្ទះនរណឹងនោះឯមើលតំណាក់ទៀតនេះសួរថាមានកូន2នាក់ហេតុអីបដៅមិនបានតើខ្ញុំបកណាធ្វើបន្តិចពេកឬពីជាតិមុនកន្លែងនេះជួនកាលអ្នកខ្លះមានបុណ្យច្រើនដែរតែវាអត់មានឧបនិស្ស័យមួយគ្នាបដៅមិនបានដែរឧទាហរណ៍ថាណាដែលមានបុណ្យប្រហែលប្រពុតនោះប្រពុតព្រះអង្គមានមនុស្សដែលព្រះអង្គបដៅអត់បានដែរដូចជាទេវតតបងថ្លៃព្រះអង្គហ្នឹងហើយសពពុទ្ធបៃតាក្មេកមិនសិតប្រឆាំងព្រះអង្គនិយាយមិនបាននិយាយមិនបានសោះត្មងណាហើយនឹងនៅណាដែលថាវាបនកពូលថានឹងមកវាអត់មានឧបនិស្ស័យបនច្រើនក៏ដោយតួយ៉ាងដូចជាប្របាទពឹមវិសាមានបនតិចណាបនមួយសែនកាប់មកបានសម្រេចជាសោតាបណ្ណបុគ្គលមានកូនគឺប្របាជាសតុទីមកប្របាជាសតុស្លាប់មានបាបផ្សំពីមុនមកជាមួយគ្នានឹងជាសតុនឹងចាញ់ញុះញង់ទេវតាស្លាប់សម្លាប់ប្របាទពឹងវិសានឹងទាល់តែបាទនឹងចឹងចឹងឥឡូវយើងមិនបាច់តវ៉ារេអាបុណ្យតិចបុណ្យច្រើនអីហ្នឹងវាអត់ដឹងថាវាអត់ដឹងពីព្រោះថាទោះបីជាបុណ្យច្រើនក៏ដោយបើមានបាបលាយមកក៏នៅតែមានរឿងអញ្ចឹងពុទ្ធនៅមានរឿងអញ្ចឹងកោទេវតាត់ហ្នឹងមិនថានឹងស្ដាប់ទេលោបធ្វើឃាតព្រះអង្គទៀតផងពមៀលថ្មពមៀលអីនោះឃើញទេហ្នឹងបងថ្លៃបបៃដាក្មេកនោះឲ្យគេបិទនគរអត់ឲ្យព្រះអង្គចូលទៀតឥឡូវអញ្ចឹងបាននឹកឃើញញោមជាងនៅវត្តអាត្មាណោះគាត់មានរឿងជាមួយម្ដាយក្មេកគាត់ម្ដាយក្មេកគាត់ថាគាត់និយាយមួយពីណាក៏និយាយបានយ៉ាប់ជាមួយម៉ែក្មេកខ្លួនឯងនិយាយមិនបានមិនថ្មសោចមកទាំងញោមឯងនឹងស្អីប្រហែលព្រះនិយាយអោក្មេកមិនបានផងអញ្ចឹងទៅគាត់បានរឿងនឹងមួយឥឡូវអានឹងយើងត្រូវទទួលស្គាល់ការពិតអញ្ចឹងដែរណារឿងដោយថាអូខ្ញុំមានកម្មពីអីថាយើងវាអត់ដឹងឥឡូវវាស្អីក៏ស្អីទៅទោះបីដឹងក៏វាប៉ុណ្ណឹងដែរឧទាហរណ៍ថាឥឡូវយើងជិះពាក់បំណុលគេអញ្ចឹងណាជិះពាក់បំណុលគេ500ដុល្លារអញ្ចឹងហេខ្ញុំនឹងខ្ចីរឿងអី
ទេរឿងអីមិនដឹងឯងឲ្យតែមានអាសញ្ញាថាខ្ចីគេអាហ្នឹងយើងជាប់គុណទោះបីដឹងថារឿងអីក៏យើងនៅតែត្រូវសងគេអញ្ចឹងឥឡូវនេះអញ្ចឹងដែរជីវិតយើងមកជួបបញ្ហាហ្នឹងរឿងពិតវាមកដល់ហើយរឿងដែលត្រូវគិតមិនត្រូវទៅរស់រឹសគល់ថាខ្ញុំមានបាបអីមួយកូនហ្នឹងខ្ញុំបានធ្វើអីខុសមួយកូនហ្នឹងវាអត់ត្រូវទៅគិតវាអត់ឃើញវាលាយបាត់អស់ហើយហ្នឹងទាំងមុខមាត់យើងពីមុនហ្នឹងក៏វាលាយអស់ដែរហើយទោះបីលោកគ្រូណាមកថាខ្ញុំឯងធ្លាប់អញ្ចឹងខ្ញុំឯងធ្លាប់អញ្ចឹងអាហ្នឹងនៅតែកិឋានដែរនៅតែរវើមិនឃើញប៉ុន្តែរឿងវាត្រូវតទៅមុខទៀតត្រូវដើរយ៉ាងម៉េចត្រូវគិតយ៉ាងម៉េចជាមួយនឹងស្ថានភាពបែបហ្នឹងនេះទៅជារឿងដែលយើងត្រូវគិតអញ្ចឹងណាហ្នឹងអញ្ចឹងអាបបាក់ហ្នឹងទទួលស្គាល់ថាអាហ្នឹងវាត្រូវតែបបាក់អញ្ចឹងហើយហ្នឹងមួយទៀតអាជាតិមុនហ្នឹងមិនក៏មិនទៅទោះបីដឹងថាមិនក៏វានៅតែអញ្ចឹងដែរកែវាអត់កើតណាកែអត់កើតទេប៉ុន្តែរឿងយើងណែនាំនេះខ្ញុំកណាអាត្មាសូមចែកយោបល់ញោមបន្តិចថ្មីក៏មិនដែលមានកូនមានចៅអីដែររឿងពិបាកហ្នឹងវាតែងតែមានធម្មតាអញ្ចឹងបានគ្រាន់ថាក្នុងការណែនាំបដៅមនុស្សយើងចង់ឲ្យគេដូចយើងពេកជាងការវាពិបាកដែរណាយើងចេះតែគិតថាជាគំនិតយើងវាល្អប៉ុន្តែជាងការមានចំណុចខ្លះគេពិបាកទ្រាំជាមួយយើងចឹងបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គទូបីពេលខ្លះព្រះអង្គស្ដីបន្ទោសប៉ុន្តែព្រះអង្គបង្ហើបបង្ហាញផ្លូវពុកម្ដាយខ្លះគ្រាន់តែណែកុំធ្វើនេះខុសកុំធ្វើនោះត្រូវអាហ្នឹងវាក្មេងអត់បានយល់ខ្ញុំអត់បានយល់ថាត្រូវធ្វើម៉េចជាងកាលដូចអាហ្នឹងវាកុំអោយចាប់ភ្លើងផ្ទះកប៉ែគូផាច់ហើយកុំចាប់អញ្ចឹងចោះអញ្ចឹងទៅវាអត់ហ៊ានចាប់ទេប៉ុន្តែសួរតាក្មេងយល់ថាហេតុអីបានជាមិនអោយវាចាប់ទេហេតុផលហ្នឹងវាអត់ទទួលបានណាទទួលវាអត់បានដល់អញ្ចឹងវាគ្រាន់តែឈប់ដល់ថ្ងៃណាមួយវាមានសិទ្ធិគ្រប់គ្រាន់វាអាចដើរខែខ្លួនវាបានម៉ែឈប់គ្រប់គ្រងបានទៀតវាធ្វើវិញដែរអង្ការពីមុនវាស្ដាប់មិនពីក្មេងវាស្ដាប់ថាមកវាខ្លាចត្រូវពាត់ចុះឥឡូវមិនក៏ឈប់ស្ដាប់អេម៉ែវៃឡើងកើតឯធំហើយអញ្ចឹងមានន័យថាកូនអត់បានយល់ទេការដែលយើងណែនាំយើងប្រោមពាត់យើងប្រោមណែតយើងប្រើអីហ្នឹងជាងការកូនអត់បានយល់ហ្នឹងខណ្ឌខ្លាចអញ្ចឹងបានឲ្យហេតុផលឲ្យយល់ទៅជារឿងល្អស្មានមានរឿងមួយឆ្លប់អានសភៅមួយសភៅវិធីសាស្ត្រនៃការនិយាយនិយាយអំពីម្ដាយនិងកូនកូននឹងរៀនឆ្លាតដែររៀនលេខ1រហូតពីថ្នាក់ទី1ទី2ដល់ឡើងទី3ទី4ទៅចិត្តដល់អតីតអនុវិទ្យាល័យទៅកូនចេះតែគិតម៉ែនៅតែប្រាប់ម្ដាយដែរពីក្មេងចេះធ្វើតែមកដល់ទៅពេលធំមកទេហៅថាមកពីសាលាកូនដោះបែជើងដាក់ទៅណេះកូនទៅងូតទឹកសិនចាំញ៉ាំបាយកូនទៅធ្វើនេះទៅនោះគូណាកូនចង់ធ្វើនេះមុនអត់បានធ្វើម៉ែឲ្យតែធ្វើនេះធ្វើនោះរហូតកូនធ្វើមហាត់សិនអីអញ្ចឹងប្រាប់ឲ្យធ្វើអញ្ចឹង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 កូនធុញប្រាប់ម៉ែខ្ញុំដឹងហើយធំទៅវាដឹងថាការងារណាគួរធ្វើមុនការងារណាគួរធ្វើមុនក្មេងហ្នឹងវាដឹងដែរដល់ម៉ែចេះតែប្រាប់រហូតទៅ
ដឹងធ្វើម៉េចឈ្នះម៉ែមានតែបិឈឺម៉ែវិញដល់តែបិឈឺម៉ែវិញមានធ្វើអីខ្ជិលរៀនហ្មងទៅធ្វើមកផ្ទះធ្វើតាមម៉ែរហូតប៉ុណ្ណាទៅដល់សាលាដេករៀនធ្លាក់តាំងពីលេខ1មកដល់លេខកតុយម្ដាយភ័យខ្លាចកូននឹងវាមានបញ្ហាឈឺអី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 នាំទៅពេទ្យដល់នាំទៅពេទ្យយំខោបណភិក្ខវេទុក្ខំមរិយសច្ចំ